លេងសើចណា ក្លិនគ្រឿងសមុទ្រ កុហកទឹកកុហកទឹកអី មកវាចូលចិត្តបំផុតហើយ ដាក់តង្ហាលកន្លែងគេដាក់តង្ហាលមិនទៅព្រិចមិនទៅ តង្ហាលចូលញុក ទេបងពេទ្យបងត្រូវប្រយ័ត្នតិចមកឲ្យគេទៅ ណាគេ និយាយថាយើងពេទ្យផងអីផងរងការរិះគន់វាមិនស្រួលទេបងប្រើក្មេងនោះដល់តែវារត់ទៅផ្ទះអត់ទៅខ្លួនឯងវាហត់ចិត្តហ៎ប្រើវាហត់ចិត្តចង់ងាប់វាធ្វើអីមកកលងកលង កូនឈ្នួលមែនបង?